ខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការធ្វើរូបបាទ 3D ស្អាតស្អាតបែបនេះបែបនេះឬក៏បែបនេះអញ្ចឹងខ្ញុំនឹងបង្ហាញពីរបៀបនៃការធ្វើរូបភាពស្អាតស្អាត 3D បែបហ្នឹងនៅលើទូរស័ព្ទដៃតែម្ដងដោយមិនចាំបាច់ប្រើប្រាស់បាទកុំព្យូទ័រឬក៏កម្មវិធី Photoshop ទេតោះមកអនុវត្តជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹងរបៀបនៃការធ្វើបងប្អូនចូលមកកាន់ទូរស័ព្ទដៃមកហើយបន្តមកបងប្អូនបាទចូលនៅក្នុងកម្មវិធី Google Chrome ណាបាទយើងចូលទៅកាន់ Chrome ហើយបងប្អូនបាទចុចតាមខ្ញុំមកកន្លែង search នេះបាទ V ពាក្យថាបាទមុខ App Pro អញ្ចឹងបងប្អូនអរគ្នាវាយពាក្យថាមុខ App Pro ហ្នឹងមកបាទ website មួយហ្នឹងបាទហើយ search មកខាងក្រោមកន្លែងខ្ញុំ search ទៅកាន់ website មួយហ្នឹងអូខេខ្ញុំទុំ zoom បន្តិចអញ្ចឹងបន្តមកទៀតបងប្អូនយកបាទ website ខាងលើនេះមុខ App Pro ហ្នឹងណាគឺជា website ដែលយើងធ្វើរូបភាព 3D ថតដូចខ្ញុំបង្ហាញនៅក្បាលវីដេអូអញ្ចឹងណាអញ្ចឹងខ្ញុំចុចចូលទៅកាន់បាទ website មួយហ្នឹងពាក្យថា Mockup Pro free online អូខេសម្រាប់ website មួយហ្នឹងគឺវាមានរូបភាព template ជាច្រើនដែលសម្រាប់ឲ្យបងប្អូនជ្រើសរើសក្នុងការធ្វើបាទរូបភាព 3D ណាបងប្អូនអាច scroll ឡើងទៅលើមកហ្នឹងហើយអញ្ចឹងចង់បាននៅ template មួយណាដែលបងប្អូនស្រឡាញ់និងចង់យកវាមកធ្វើណាបងប្អូនអាចជ្រើសរើសបានណាហ្នឹងហើយឃើញទេមានរូបភាពកុំព្យូទ័រមានរូបភាពដូចជាផ្ទាំងប៉ាណូអញ្ចឹងណាហើយនឹងរូបភាពអាវបងប្អូនចង់ដាក់ក៏បានដែរណាហ្នឹងហើយអញ្ចឹងជាការឧទាហរណ៍ខ្ញុំជ្រើសរើសនៅបាទផ្ទាំងប៉ាណូមួយនេះចុះណាដែលផ្ទាំងប៉ាណូមួយនេះបងប្អូនឆ្លាញ់នៅបាទ template មួយហ្នឹងបងប្អូនជ្រើសរើសមកទៅពីលើវាមួយមកណាអូខេអញ្ចឹងនេះពាណិជ្ជកម្មអញ្ចឹងបងប្អូនចុចបិទបានណាបើថាជិញជាពាណិជ្ជកម្មណាអូខេបាទនៅពេលជិញបែបនេះហើយបងប្អូនទាំងគ្នាចុចយកពាក្យថា upload កន្លែងនេះជាពាក្យ upload មកអញ្ចឹងបងប្អូនត្រូវជ្រើសរើសនៅរូបភាព screenshot ឬក៏រូបភាពណាមួយដែលបងប្អូនចង់ធ្វើការតាំងណាបាទអញ្ចឹងខ្ញុំជ្រើសរើសយករូបភាពរបស់ខ្ញុំមួយនេះអូខេយកពាក្យថា done អញ្ចឹងបន្តមកទៀតបាទចេញបែបនេះហើយបងប្អូនត្រូវតែសារ៉េបាទពង្រីកពង្រួមឬក៏ក្របវាណាឲ្យត្រូវនឹងទំហំបាទដែលគេដាក់ឲ្យបាទអូខេអញ្ចឹងឥឡូវខ្ញុំយកដៃរបស់ខ្ញុំបាទធ្វើការស៊ូមពង្រីកពង្រួមឲ្យវាប៉ិនទំហំដែលក្របហ្នឹងបងប្អូនអ្នកគ្នាអញ្ចឹងបងប្អូនអត់ក្របវាឲ្យស្មើនឹងទំហំដែលគេបង្ហាញឲ្យទេរូបភាពបងប្អូននឹងដាច់អញ្ចឹងណាបាទអញ្ចឹងដើម្បីឲ្យវាស្មើហើយចេញមកស្អាតគឺបងប្អូនបាទយកដៃពង្រីកពង្រួមទៅណាហ្នឹងឥឡូវខ្ញុំយកដៃសារ៉េពង្រីកពង្រួមវាឲ្យវាស្មើនឹងរូបដែលគេផ្ដល់ឲ្យបាទក្របបែបហ្នឹងអញ្ចឹងខ្ញុំដាក់បែបនេះអូខេអញ្ចឹងខ្ញុំរំកិលរូបភាពរបស់ខ្ញុំបាទហើយត្រូវនឹងទំហំដែលគេផ្ដល់ឲ្យណាបាទខ្ញុំក្របវាប៉ុណ្ណឹងហើយបន្តមកទៀតបងប្អូនចុចយកពាក្យថាបាទ crop and continue កន្លែងនេះណាបាទអូខេអញ្ចឹងរូបភាពដែលយើងបានបាទដាក់តាំងនឹង crop ឥឡូវវាបានចូលនៅកន្លែងរូបប៉ាណូនេះហើយណាបងប្អូនអរគ្នាហើយបន្តមកទៀតបងប្អូនចង់បានរូបភាពមួយហ្នឹងបាទបងប្អូនចង់ប្រើប្រាស់ផ្សេងផ្សេងនោះបងប្អូនអាចធ្វើការបាទអ្នក download បានណាចុចយកពាក្យថា download ទៅអូខេគឺតែប៉ុណ្្នឹងគឺបានបងប្អូនអរគ្នាណារូបភាពចូលនៅក្នុង gallery បងប្អូនហើយកន្លែងនេះវាឲ្យយើងបាទ download again ម្ដងទៀតណាអូខេតែប៉ុណ្្នឹងមកបានបងប្អូនណាអូខេអញ្ចឹងបងប្អូនចង់ធ្វើរូបអីផ្សេងមួយទៀតអញ្ចឹងបងប្អូនអាចជ្រើសរើសនៅបាទ template ដែលគេផ្ដល់ឲ្យមកឥឡូវជាការឧទាហរណ៍ខ្ញុំជ្រើសរើសយករូបគំរូមួយនេះអូខេអញ្ចឹងខ្ញុំចុចយកពាក្យថា upload អញ្ចឹងខ្ញុំតែស្វែងរករូបភាពរបស់ខ្ញុំមួយបាទអញ្ចឹងខ្ញុំជ្រើសរូបភាព screenshot របស់ខ្ញុំមួយនេះណាយកពាក្យដាន់ខាងលើអូខេអញ្ចឹងខ្ញុំធ្វើការរំកិលនៅរូបភាពដែលខ្ញុំបានដាក់បញ្ចូលបាទបែបនេះហើយបន្តមកគឺខ្ញុំចុចយកពាក្យថា crop and continue បាទឡើងនេះអូខេអញ្ចឹងវាបង្ហាញបែបហ្នឹងបងប្អូនអរគ្នាបាទអញ្ចឹង website បាទ Mockup Pro ហ្នឹងគឺបាទជា website ដែល free ដែលសម្រាប់ឲ្យយើងបាទធ្វើរូបភាព 3D ស្អាតស្អាតដើម្បីយកមកផុសទៅក្នុងបណ្ដាញសង្គមបានបងប្អូនអរគ្នាណាហ្នឹងហើយអូខេអញ្ចឹងខ្ញុំធ្វើហើយខ្ញុំយកពាក្យថា download ដើម្បី save រូបហ្នឹងចូលទៅក្នុងទូរស័ព្ទដៃរបស់ខ្ញុំតែម្ដងណាហ្នឹងហើយយក download ម្ដងទៀត download again អញ្ចឹងរូបភាពដែលខ្ញុំ save ហើយគឺខ្ញុំចូលទៅមើលក្នុងទូរស័ព្ទដៃរបស់ខ្ញុំតែម្ដងបាទចូលទៅក្នុង gallery អូខេបាទនេះគឺជាសមិទ្ធផលដែលយើងបានធ្វើហើយនេះរូបភាព 3D ធ្វើនៅក្នុងបាទ website Mockup Pro ហ្នឹងបងប្អូនអរគ្នាណានេះគឺវាមានទម្រង់បែបហ្នឹងបាទបែបនេះ
ឬក៏បែបនេះអញ្ចឹងទៅបងប្អូនអរគ្នាហ្នឹងហើយអ្នកនរគ្នាអញ្ចឹងរបៀបនៃការធ្វើរូបភាព 3D ដែលខ្ញុំបង្ហាញគឺមានតែប៉ុណ្្នឹងទេហើយអរគុណសម្រាប់ការទស្សនាដល់វីដេអូរបស់ខ្ញុំមួយនេះពីដើមដល់ចប់កុំភ្លេច follow page និងតាមតាមឆានែល YouTube របស់ខ្ញុំអ្នកមួយប៉ុណ្្នឹងទទួលបានវីដេអូបាទទៀតទៅនៅកន្លឹះផ្សេងៗបាទនៅលើ online អរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយបាយ